អើយនាងខ្ញុំឈ្មោះសេងបន្ថងរៀននៅវិទ្យាល័យសុខអានតលប់រៀននៅថ្នាក់12ហានៅពេលខ្ញុំប្រឡងនៅទី12អើយខ្ញុំប្រឡងនៅវិទ្យាល័យសុខអានមួយឧស្សាហ៍ខាងជើងពីពេលលទ្ធផលដែលខ្ញុំទទួលបានជាប់និទ្ទេសអេមខ្ញុំមានអារម្មណ៍ថារំភើបមែនតែនហ្មងចង់យំបន្តិចចង់សើចបន្តិចអពែគ្រូសាក៏គាត់ជួយអស់ដែរក្រោយពីខ្ញុំបានបញ្ចប់ការសិក្សារបស់ខ្ញុំទទួលបានលទ្ធផលល្អពីហើយខ្ញុំមានកម្រងចង់ថារៀនតទៅមុខប៉ុន្តែដោយសារតែគ្រូសាខ្ញុំមានជីវភាពខ្វះខាតអញ្ចឹងមិនសល់តែម្ដាយគ្រូសាអត់មានសមត្ថភាពជួយរៀនបន្តអញ្ចឹងជាកូនស្រីទុំរំតៃតោកើតជាកូនស្រីកូនត្រូវតស៊ូកាន់លំបានកូនមិនអាចត្រូវរងដូចបដិមិនធ្ងោដើមបីក្រពាំងឈ្មោះជាកូនស្រីគេថាទុនខោគ្មានពេលហើយលហើយនៅក្នុងជីវិតមិនមែននាងមានរស់ក្នុងជីវភាពក្រពីមិនមែនប្រដិតតែចិត្តតស៊ូក
ក្នុងជីវិតមិនមែនមានរស់ក្នុងជីវភាពក្រពិតមិនមែនប្រដិតតែចិត្តតស៊ូMoon, dear, gone, stray.
លេងនៅម៉ែអ្នកនៅក្នុងគ្រួសារក្នុងគ្រួសារកូនខ្ញុំ5នាក់អូនតាតតាមបងហើយផ្ទះនេះផ្ទះនៅចាតានេះជាផ្ទះនេះកន្លែងក្រានមកតាមស្លយនៅនឹងហ្មងមីចាហើយជាប់នៅទីអេសុបាយចិត្តទេសុបាយចិត្តសុបាយចិត្តទេហើយនៅគ្រួសារនេះតើនៅតែឯងចឹងហើយគ្រួសារចុះពូអង្គគេឆ្លាប់3 4ឆ្នាំហ្នឹងចឹងហ៎ចាអូបាទគេរាល់ថ្ងៃមិញធ្វើអីគេខ្ញុំទិញអេបចាយលោកទិញអេបចាយនៅតាមផ្លូវយើងនេះទៅចាអូបាទបាទអូអត់ទេមកថ្ងៃហើយមួយរៀនដូចនៅខ្ញុំឃើញឆ្លងកាត់មិញដូចនៅសាលានេះហ៎ចាឡាអីទៅតាមផ្លូវហ្នឹងមែនចានឹងមានប៉ុន្មានអ្នកអូនអើយមកសាលាបានតែខ្ញុំទៅហ្នឹងហ្នឹងឯងប៉ុន្តែក្នុងសាលាហ្នឹងមានសិស្សប្រមាណអ្នកដល់ច្រើនដែរចា2000ជាងអ្នកលេងខ្ញុំសើបហើយចាសួរសើបសួរទៅ2000ជាងអ្នកហើយជាប់នីតិអេតែម្នាក់ទេចាហើយអូនឈ្មោះគេអើខ្ញុំឈ្មោះសៀងវណ្ធងសៀងវណ្ធងអើអាយុប៉ុន្មានឯងឆ្នាំនេះ19ហើយចាប់ថ្នាក់ទី12ហ្នឹងណាអូខេហើយគោលម្ដងចង់ធ្វើអីគេអនាគតអើពេលនេះថាចង់រៀនប៉ែតដែរប៉ុន្តែប៉ែតចាហើយដល់ហើយមិនជីវភាពឲ្យខ្វះខាតចឹងរៀនខ្វះខាតអាចបាថាបាទកូននាំបាននតិអានោះក៏ណខ្ញុំមកពីកបាលនោះគេនិយាយប្រាប់គ្រប់គ្នានឹងផងហើយថាក្នុងចិត្តខ្ញុំនោះក៏ថាភ័យផងអោផងហ្នឹងបាទចាបើភ័យរឿងអីហើយអោអងរឿងអីមិញចាទៅគេចឹងថាបតឆ្លត់ខ្លួនឯងថាខំប្រឹងកូនដើម្បីថាទិញអេបចាយលក់ហើយដល់បានកូនបានមានមុខអញ្ចឹងខ្ញុំក៏ត្រេកអោក្នុងចិត្តចាអញ្ចឹងមិនងាយណា2000ជាងអ្នកហើយជាប់តែម្នាក់អញ្ចឹងចាអូនខំប្រឹងណាទៅបើជីវភាពអញ្ចឹងអូនមើលទៅដូចរៀនពិបាកដែរប៉ុន្តែមានពេលវេលារៀនណាបើជួយម៉ាក់ប៉ាអញ្ចឹងខ្ញុំប្រឹងរៀនទៅជួយខ្លួនឯងអញ្ចឹងចាពេលខ្លះទៅរៀនគួរអញ្ចឹងទៅពេលខ្លះមិនបានរៀនដូចគ្នាអើប្រឹងខ្លួនឯងអត់ទេអត់បានទេពេលខ្លះបានរៀនគួរដែរសុំលុយម៉ែគាត់ទៅរៀនហើយរៀនម្ដងម៉ែម៉ែអើរៀនម្ដងអស់ម៉ែចំណាយចំណាយបាទនេះ70000ដែរ70000ក្នុងមួយពេលហើយល្អដែរចឹងចាំមើលមើលឥឡូវអាចជួយអីបានឥឡូវចង់បានអីគេឥឡូវចង់បានអីចាបាទបានម៉ូតូខ្លួនឯងទៅជិះខ្លួនអញ្ចឹងទៅគេអានរង្វាន់មកឯណោះរង្វាន់ណាស់រង្វាន់បោះមួយឲ្យបងប្អូនមកឯណោះតាក់តើមើលមកតែរង្វាន់របស់បងថ្មីចេះហ្មងហីហ៎ស្រឡាញ់ណាស់ម៉ាក់ហ្នឹងស្រឡាញ់ណាស់ម៉ាក់ហ្នឹងស្រឡាញ់ណាស់ម៉ាក់ហ្នឹងពេញចិត្តអត់ឯងបំណងប្រាថ្នាបានមកដល់ហើយ
ហើយហើយហើយថ្ងៃនេះសូមបីតាអឺលោកអីគេត្រូវជាបាទគាត់ក៏មកអបអសាទរដែរចា៎ហើយលោកនាយកក៏គាត់មកអបអសាទរដែរណាមកជួយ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 មកនេះមកចុះលោកគ្រូលោកគ្រូប្រចាំថ្នាក់ណាមកមកនេះមកនេះអបអសាទរគាត់សឹកខ្លួនហើយជួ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 យមកណាមកនេះមួកសុខភាពមកទៅនេះទៅនេះបាទបាទមកនេះតែឯងចេញមកហេតុអីបាត់មិនទិញឲ្យពីមូលហេតុអីមួកនេះឥឡូវមីងមីងដឹងអត់មូលហេតុអីបាត់មិនទិញមួកឲ្យពីចាមូលហេតុអីមូលហេតុអីថាមានមូលហេតុណាមួយឲ្យប្អូនទីអ្នកបើកចាមួយទៀតឲ្យម្ដាយជួយជួយដឹកម្ដាយដើរលេងតាមមានមួកពីរនេះហ្នឹងចឹងណាគប់អាការណាហូនសាទរដែលគួយបានបំពេញបំណងឲ្យម្ដាយដែលថាចឹងនិយាយបាននីតិអេក្នុងសាលាមួយហ្នឹងគឺសិស្ស2000ជាងនេះ2052 2052នេះហើយបានអីតំណែងហើយបានតំណែងមីងអារម្មណ៍យ៉ាងម៉េចដែរមែនអារម្មណ៍របស់មីងគឺថាបានដល់កូនខ្លួនឯងចង់និយាយថាចង់និយាយថាលេខ1ប្រចាំសាលាហ្នឹងហ្មងចាសบายចិត្តទេសบายចិត្តគាត់ប្រាប់ខ្ញុំមិញច្រើនណាគាត់ថាគាត់អឺពេលដែលគេប្រាប់គាត់ថាកូននេះជាប់និទេសអីលេខ1ហ្នឹងអានោះខ្ញុំមកពីក្រោមវិញភ័យផងអផងខ្ញុំដឹកអីវ៉ាន់ហ្នឹងគិតទៅថាដូចកំឡុងនឹងមកពីណាទេអឺបកជួរបកជួរវ៉ាវ៉ាដឹកទៅណាហើយបាទហ្នឹងហើយខ្ញុំមកទៅតាំងពីចិត្តមុនខ្ញុំទិញមកជីបងខ្ញុំរៀនទៅទៅឥឡូវកង់នោះហ្នឹងកង់ជួយជួយយកកង់ទៅទីណាចង់ជម្រាបអឺបន្តិចថាចង់ជម្រាបបងអូនបន្តិចថានេះគឺជាអឺកុំបោះបង់ចោលណានៅពេលដែលបានម៉ូតូថ្មីនេះគឺជាមុខរបរចិញ្ចឹមបងអូននិងគ្រូសាស្ត្រទាំងអស់គ្នាដែលបានមកដល់ថ្ងៃនេះឲ្យបងអូនឯងបានរៀនហើយតស៊ូបានជោគជ័យបាននិទ្ទេសអេនេះចាដល់នេះមានន័យណាសាន100មានន័យណាចង់ប្រាប់ថាឥឡូវនេះកង់នេះគឺជាចង់និយាយថាតួអង្គសំខាន់របស់ម្ដាយម្ដាយដែលខំប្រឹងដើម្បីយកកង់នេះតើជីកង់នេះដើម្បីរើអេបចាយយកលុយនឹងមកឲ្យកូនរៀនឥឡូវបានជោគជ័យហើយកូនបាននិទ្ទេសអេហើយមីងបាទអើក្នុងមួយថ្ងៃមីងបានចំណាយ15,000ណាចាគ្រប់ចប់ហើយត្រូវហើយថ្ងៃកូនរៀនចឹងមួយថ្ងៃនេះខ្ញុំឲ្យកូនរៀនមួយថ្ងៃ10,000ចឹង10,000ឥឡូវនេះហើយរកបានឥឡូវនេះ20,000ខ្ញុំឲ្យ4លានរៀលឲ្យមីងចាទិញអីឲ្យកូនញ៉ាំឲ្យឆ្ងាញ់ឆ្ងាញ់ម្ដងណាចាទុកចាំនៅជីវភាពរាល់ថ្ងៃនេះគ្រួសាររបស់មីងឲ្យមីងអឺសុខភាពសុខចង់និយាយសុខភាពល្អមួយកូនកូនណាចាទទួលយកមួយណាគ្រូនេះគឺជាថាវិការបន្តិចបន្តួចចាដើម្បីចូលរួមចំណែកទាំងអស់គ្នាអត់អីទេគ្រាន់តែថាថ្ងៃនេះក៏ចង់មកប្រាប់មីងហើយនិងបងអូនហ្នឹង
យើងធ្វើមើលម្ដាយណាម្ដាយគឺជាម្ដាយដ៏ល្អរបស់យើងមានតែណាល្អជាងម្ដាយយើងទេមើលថែគាត់សំខាន់សុខភាពគាត់អញ្ចឹងបើសិនយើងអាចបំពេញអ្វីដែលម្ដាយចង់បានដូចជាជាខ្សែហូបចុកអីហ្នឹងកុំភ្លេចហូបចុកម្ដាយចង់ហូបឆ្ងាញ់ឆ្ងាញ់ពេលខ្លះគាត់មានហូបគាត់ឲ្យគាត់ហូបណាហ្នឹងហើយតែប៉ុណ្្នឹងទេហើយអញ្ចឹងក៏ជូនពរឲ្យម្ដាយក៏ដូចជាប្អូនជូនពរឲ្យមានសុខភាពល្អឈ្នះឲ្យមានសត្រូវក៏ជាពិសេសគឺឲ្យជោគជ័យគ្រប់ភារកិច្ចផងដែរណាអរគុណច្រើនណាអរគុណ